ុះការរិះគន់ពេញ Facebook ក្រោយឃើញសកម្មភាពមួយនេះរបស់ថកែពេជ្រត្រីដាណានិងស្វាមីចាក្រោយស្ងប់ស្ងាត់មួយរយៈថ្មីថ្មីនេះអ្នកលេងបណ្ដាញសង្គមជាច្រើនបានបង្ហាញការហួសចិត្តក្រោយឃើញសកម្មភាពរបស់លោកស្រីត្រីដាណានិងស្វាមីដើរតាមដងផ្លូវដោយមានអ្នកបាំងឆ័ត្រនិងកាន់កង្ហារសង្ខាំងមានអ្នកខ្លះលើកឡើងថាដូចជាជ្រុលពេកដែលសំបីតែនាយករដ្ឋមន្ត្រីក៏មិនដល់ថ្នាក់នេះដែរចាំបន្ទាប់ពីត្រូវរើជាមួយស្វាមីរស់រាជសាលមកគេសង្កេតឃើញលោកស្រីត្រីដាណាកំពុងនៅជាមួយស្វាមីយ៉ាងមានក្តីសុខដែលហាក់ពុំសូវឃើញស្វាមីមកឡាយលោកផលិតផលជាមួយលោកស្រីផុសផលដោយពេលមុននោះឡើយអ្វីដែលគួរឲ្យកត់សម្គាល់ប្រមាណជា2ថ្ងៃចុងក្រោយនេះគេសង្កេតឃើញវីដេអូខ្លីមួយរបស់លោកស្រីត្រីដាណានិងស្វាមីហាក់បានធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមមួយភាគធំមានការហួសចិត្តជាខ្លាំងជាមួយនឹងសកម្មភាពមួយរបស់សេដ្ឋីនេះនិងស្វាមីនៅតាមដងផ្លូវតាមរយៈវីដេអូខ្លីប្រមាណជា28វិនាទីគេបានឃើញលោកស្រីត្រីដាណានិងស្វាមីដើរដោយមានបុរស2នាក់កាន់ឆ័ត្រនិងកង្ហាបោះឲ្យចំនួន2បន្ថែមទៀតត្បិតមិនមែនជាសកម្មភាពអ្វីដែលធ្វើឲ្យប៉ះពាល់ដល់សង្គមក្តីតែអ្នកលេងបណ្ដាញសង្គមមួយចំនួនបានបង្ហាញការហួសចិត្តដោយនិយាយថានាយករដ្ឋមន្ត្រីក៏មិនដល់ថ្នាក់នេះផងសម្បត្តិ DJ សម្បត្តិម៉ែស្រុកមានតែមួយដំបងចូលចិត្តធ្វើអីយូយូទៅដូចលើកង្ហានឹងកាន់ឲ្យមនុស្សស្រីដូចមិនអីប៉ុន្មានទេលើស្ដាច់ផែនដីទៅទៀតចង់សួរតាចង់សួរថាធ្វើអញ្ចឹងមានខ្មាស់ខ្លួនឯងអត់មានមើលថាសម្ដេចត្រង់ឯកឧត្តមលោកជំទាវធ្វើមិនដូចសេដ្ឋីនេះទេថ្មីរហូតទោះបីជាមានការរិះគន់បែបនេះក្តីតែក៏មានមតិវិជ្ជមានខ្លះគិតថាជាសិទ្ធិបុគ្គលឲ្យតែមានប្រាក់ចង់ធ្វើអ្វីក៏បានជាសិទ្ធិរបស់គេទោះបីជាយ៉ាងនេះក្តីគេមិនច្បាស់ថាតើវីដេអូនេះជាវីដេអូចាស់ឬវីដេអូថ្មីនោះឡើយចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា